បាទចំជម្រាបសួរនេះគឺវគ្គនៅខាងលើដែលកន្លែងទីលានដែលកប៉ាល់ហោះចុះហើយនឹងឡើងបាទនេះជាទិដ្ឋភាពកប៉ាល់ហោះចុះហើយនឹងឡើងបាទនឹងសឹងកប៉ាល់ហោះសង្គ្រាមបាទប្រពន្ធខ្ញុំថានឹងសឹងកប៉ាល់ហោះសង្គ្រាមកប៉ាល់ហោះជីកដើរលេងទេបាទបាទយើងមកទស្សនាណែកប៉ាល់ច្បាំងឯទៅជាមកបកប្រែប្រាប់យើងថាកុំច្រឡំតែកប៉ាល់ហោះសង្គ្រាមបាទប្រពន្ធខ្ញុំស្រឡាញ់ប៉ុណ្ណឹងដែរបាទស្រឡាញ់កិតណែបាទបាទតែតកប៉ាល់ហោះច្បាំងបាទណែទីលាននេះបាទនេះហើយចិត្តពិសគឺជាទីលានដែលកប៉ាល់ហោះឡើងនឹងចុះបាទហើយដោយខ្ញុំជារៀបអញ្ចឹងដែលកប៉ាល់ហោះពេលវាចុះហ្នឹងគឺវាលបឿនវាលឿនណែអាចងាយដែលវារត់ហ្នឹងវាខ្លីដល់អញ្ចឹងគេធ្វើល្ងក់តាក់ជើងវាបាទគេតាក់វាខំឲ្យវារត់ជ្រុលបាទតែជ្រុលជ្រុះទៅក្នុងសមុទ្រទៅបាទប៉ុន្តែបងប្អូនហើយយើងមើលទៅបាទទិដ្ឋភាពវាធំណាស់បាទអានោះគឺថាបញ្ជាការដ្ឋាននៃកម្ងបាទនៃមេបញ្ជាការគឺបញ្ជាពីលើក្នុងរ៉ាដាហ្នឹងបាទគឺបញ្ជានៅខាងលើហ្នឹងបាទបាទបងប្អូនទស្សនាបាទថ្ងៃហ្នឹងយើងទស្សនាគ្រឿងសឹកគ្រឿងតាហានបាទបាទបាទដោយខ្ញុំបាទជារៀបយើងទស្សនាពីវាលស្រែពីទេសស្បូវពីកង់ម៉ូតូទីក្លោណែទូឥឡូវយើងធ្លាយមកដល់កលទស្សនាកប៉ាល់បាទចំបាំងគ្រឿងសន្លប់មនុស្សបាទឲ្យនិយាយចំទៅគ្រឿងសន្លប់មនុស្សបាទគេទៅមនុស្សយើងបាទពិបាកដែរបាទនិយាយឲ្យល្អពិបាកដែរបនក៏ធ្វើឈើក៏កាប់បាទដូនេសិនជួយប្រទេសក្រីក្រ whatever បាទជួយណាស់សន្លប់កណាស់គឺថាពិភពលោកនេះមិនថាប្រទេសណាដោយប្រទេសណាទេបាទតែមនុស្សធម៌នោះក៏ឃើញខ្លាំងណាស់បាទប៉ុន្តែដែរកាប់សន្លប់នឹងអ្នកប្រាជ្ញបណ្ឌិតលោកអ្នកប្រាជ្ញលោកអ្នកវិស្វករនឹងខំស្រាវជ្រាវរកកប៉ាល់ហោះរកក្របបែកទន្លាក់អាណៅងប់បានច្រើនអាណៅងប់តិចបាទអេនិយាយត្រង់បាទខ្មែរក្រហមជំរាបត្រង់ឃើញអីនិយាយនងបាទនឹងបានថាចង់និយាយអញ្ចឹងបងប្អូនចង់និយាយថាអញ្ចឹងអីបាទកែយើងល្អណាស់ល្អក៏យើងល្អណាស់ហើយយើងអាក្រក់ក៏អាក្រក់ណាស់បាទសន្លប់គ្នាឆៅក៏ស្លាប់ទៅបាទណាបើនិយាយឲ្យចំទៅណែវាមួយយ៉ាងម្នាក់ទេបងប្អូនហើយបាទនេះគឺកន្លែងដែលគេធ្វើបាទគេពញ្ញុលពីការហោះហើរនិយាយពីការចុះមកវិញនិយាយពីបាទធម្មតាបាទធម្មតាដែលវាអស្ចារ្យអស្ចារ្យត្រង់តែកបងប្អូនវាតែកតែកធ្ងន់ណាស់បងប្អូនដឹងហើយពាក្យថាតែកនឹងវាធ្ងន់ណាស់ហើយដល់វាណែតលើសមុទ្របងប្អូនហើយវាណែតលើសមុទ្របាទនេះគឺពីចុះបាទហើយនឹងឡើងនឹងបាទ
បាទឡើងឲ្យចុះពលានឡើងនឹងចុះបាទរយៈអចម្ងាយវាខ្លីវាមិនដូចរ៉ានវេណែកប៉ាល់ហោះនៅលើដីបាទប៉ុណ្្នឹងឯងបានខ្ញុំជិះរៀបថាគេធ្វើល្ងក់តាក់ជើងវាកុំឲ្យវារត់ជ្រុលជ្រុះទៅក្នុងទឹកបាទបាទបាទក្រណាត់ជិះរៀបជូនត្រុសត្រុសទេបាទណែ history ហ្នឹងណែបូនមេងហ្នឹងបាននិយាយរួចអស់ហើយបាទបាទណាបងប្អូនក៏សំណាងដែរខ្ញុំក៏សំណាងដែរបានបងខ្ញុំបានមកឃើញនឹងភ្នែកផ្ដាល់ហើយក៏ថតវីដេអូបាទមានណែណែបងធុងបាទកើតថាខ្មែរកោហូមអើយឮតែវីដេអូវីដេអូមកមិនដឹងអង់គ្លេសខ្មែរកោហូមអីអង់គ្លេសឈ្វាអីទៅនិយាយអត់គ្រប់ជ្រុងជ្រោយចឹងថាវីដេអូចឹងមើលខ្មែរកោបាទបាទកើតជួយខរិចខ្ញុំបាទព្រោះដូចខ្ញុំបាទជិះរៀបនឹងនិយាយវាគ្មានសាលារៀនបាទផ្លែចេះតែនិយាយតែព្រាវចឹងទៅបាទវីដេអូបាទវីដេអូបាទតោះមកផៃតោះនិយាយមកចង់ណែកមកបាទពាក់កដាលជីវិតតើបានទៅបានបងប្អូនលោកការិច្ចបាទឡាយពីថ្ងៃនឹងទៅសង្ឃឹមតែនិយាយត្រឹមត្រូវប៉ុណ្ណាប៉ុន្តែមនុស្សតែយើងដល់រត់មាត់ទៅផែនទីទៀតវីដេអូទៀតហើយបាទប៉ុន្តែដូចខ្ញុំជារៀបចឹងខំបាទខ្ញុំខំកែប្រែបាទខំកែខ្លួនបាទបាទខ្ញុំចេញទស្សនាដល់ចុះពីលើកប៉ាល់នឹងទៅខ្ញុំនឹងទៅកន្លែងដែរណែពេលទៅហានជើងទឹកចេញទៅប្រតិបត្តិការគឺខិសលាប្រពន្ធលាសង្សារនៅគឺតាមនៅផាកនោះឯងបាទយើងនឹងទៅ take picture នៅនោះបាទបាទយើងនៅទៅថតរូបបាទវាពិបាកណាស់បងប្អូនអើយអាអង់គ្លេសមិនឈឿហើយនឹងនៅឆ្លៀតនិយាយអង់គ្លេសទៀតបាទវារត់ស្មាត់ដល់អង់គ្លេសឈឿនឹងបាទដឹងធ្វើម៉េចទេបងប្អូនហើយសូមមកបៃតោះទៅចុះបាទបាទអរគុណថាយើងមានតែប៉ុណ្្នឹងទេនៅខាងលើនឹងយើងបានមានតែប៉ុណ្្នឹងទេផ្លែជិតរៀបលាបាទជួបវគ្គក្រោយទៀតបាទបាទខ្ញុំនឹងថតរូបភាពឲ្យខ្លះខ្លះបាទជិតរៀបលាបាទជួបវគ្គក្រោយ